ជផនជផន ចាអូន ជផន Hello នៅនេះស នៅនេះនៅប្រឡោះនេះទៅថប់ប្រឡោះលើវាអត់ត្រូវ ជផនខ្ញុំឲ្យជផនស្ដាប់សម្លេងមួយដែលពីអតិថិជនគាត់សួរជផន ហ្នឹងហើយអូនអញ្ចឹងអនឯងបើកមកចាំបងស្ដាប់ ណាជផនចាប់ស្ដាប់ហ៎ជផន OK អាធុងស្មាច់និងអ៊ីណុកហ្នឹងវាខុសគ្នាមកយន់ ណាជផនចុះបើសិនជាអតិថិជនគាត់សួរបែបហ្នឹងអញ្ចឹងគួរប្រាប់គាត់បញ្ជាក់ថាម៉េចទៅជផន អូហ្នឹងហើយអូនអញ្ចឹងបើសិនជាអតិថិជនគាត់សួរថាតើរវាងធុងស្មាច់និងធុងអ៊ីណុកខុសគ្នាបែបណាអញ្ចឹងធុងស្មាច់និងធុងអ៊ីណុកចំពោះគុណភាពនៃការប្រើប្រាស់គឺអត់ខុសគ្នាទេគ្រាន់ថាបើសិនជាអតិថិជនគាត់ប្រើប្រាស់ជាមួយនឹងប្រភេទប្រភពទឹកម្ដងក្នុងការធ្វើអាជីវកម្មទឹកសុទ្ធគឺគាត់អាចធ្វើការជ្រើសរើសប្រភេទស្មាច់បានដោយសារស្មាច់គឺអត់មានប្រតិកម្មជាមួយនឹងជាតិច្រេះឬមួយក៏ជាតិកបោដែលមាននៅក្នុងទឹកម្ដងឯងប៉ុន្តែបើសិនជាអតិថិជនគាត់ស្រឡាញ់ប្រភេទ inox ក៏គាត់អាចធ្វើការជ្រើសរើសយកធុង inox ធ្វើការចម្រោះរៀបចំប្រព័ន្ធទឹកសុទ្ធនៅក្នុងប្រភពទឹកបានដែរអញ្ចឹងបើសិនជាអតិថិជនគាត់មានតម្រូវការចង់រៀបចំប្រភេទម៉ាស៊ីនទឹកសុទ្ធមិនថាស្មាច់គឺ inox គឺយើងរៀបចំបានដូចគ្នាគ្រាន់ថាជាក់ស្ដែងយើងមើលទៅតាមប្រភពទឹកផ្ទាល់អញ្ចឹងណាអូន ហ្នឹងហើយជផនអរគុណច្រើនចាំខ្ញុំបញ្ជាក់ភ្ញៀវទៅតាមហ្នឹងជផន ចាចាអរគុណច្រើនអូន។